ាមួយកូនក្មេងតូចតូចណា18នាក់យកកដោកឡាត18ក្បាលយកមកបដាល់ជាមួយមនុស្សដូចយកមនុស្សនោះវាជន់កដោកឡាតងាប់ហើយមិនហៅកីឡាទេព្រោះចង់មើលកីឡាបដាល់មែនតើតបសតគណៈបអាយងដែលគេរៀបចំបោះឆ្នោតធ្វើតាមច្បាប់ណាអ្នកណាក៏ចង់ខ្លាចទៅជាគណៈបកប្រឆាំងដែរតាអ្នកណាក៏ចង់ខ្លាចទៅជានាយករដ្ឋមន្ត្រីដែរដើម្បីដឹកនាំប្រទេសជាតិខ្លួនឯងមិនបានបោះឆ្នោតថាបោះឆ្នោតហ្នឹងគឺជាការបោះឆ្នោតណាការរៀបចំការសម្ដែងចាខ្លួនឯងបោកប្រាស់ប្រជាពលរដ្ឋរាប់ឆ្នាំនេះខ្លួនឯងអត់សម្ដែងទេខ្លួនឯងជាអ្នកបំផ្លាញគណៈបកសុខាជាតិដោយផ្ទាល់ដៃមើលហើយបំផ្លាញគណៈបកភ្លើងទៀនដោយផ្ទាល់ដៃទៀតពួកខ្លួនឯងជាអ្នកជំរុញឲ្យមានការណាវិសោធនកម្មពីគណៈបកសំរងស៊ីដែលជាគណៈបកនិមិត្តសញ្ញាភ្លើងទៀននឹងមកជាគណៈបកភ្លើងទៀនវិញបាទចុងក្រោយអ្នកបំផ្លាញគឺខ្លួនឯងទេឥឡូវនេះមកឲ្យបុគ្គលថ្មីមួយទៀតមកស្រែកឡែកឡាតសិទ្ធិគណៈបកអង្គសិទ្ធិគណៈបករៀបចំធ្វើនយោបាយយូរទៅអត់គិតពីប្រយោជន៍ប្រជាពលរដ្ឋទេធ្វើម៉េចឲ្យតែអញទទួលបានផលប្រយោជន៍ពីគេឧបត្ថម្ភនៅក្រៅប្រទេសមកបាទគុំធ្វើជាអាយ៉ងអន្តរជាតិគុំធ្វើជាអាយ៉ងបរទេសហើយមកសម្លាប់ជាតិខ្លួនឯងវាចឹងអត់ត្រូវទេគណៈបកនយោបាយបើសិនជាមានបុគ្គលប្រភេទនេះច្រើនគ្នាច្បាស់ជារលាយប្រទេសជាតិ